្រែកជ័យយោតិកតប្រតិពីក៏ក្រាភូមិទីកម្ពុជារំភើបញាប់ញ័រប្រួយព្រះលោកនេះក្រំផ្ទៃមេឃៀបលើក្លាត្រោចំក្រំផ្ទៃមេឃៀបលើក្លាត្រោចំទាំងមើលនីលកាថាមកដល់ពី30នាទីវេលាថ្ងៃត្រង់ត្រេកថ្ងៃអាទិត្យរឹកទីផលផលពេលនោះត្រេកត្រង់ថ្ងៃទី7ពេលនោះត្រេកត្រង់ថ្ងៃទី7ក្នុងខែមករាឆ្នាំ79ជួនចោលចោលចាំនៅឆ្នាំពោមី9កើតខែបុងស្រងស្រងសាមគ្គីនេះជាទីភីជាប្រវត្តិសាស្ត្រនេះជាទីវិញជាប្រវត្តិសាស្ត្រទំជ័យប្រាសាទខ្នាតកំពូល5រេរមសាខំត្រចាំអាកំក្រុមសែងសូរិយាភ្លឺថ្លាត្រចាំចាំងច្បាំងរស្មីពុនរីឆ្អិនឆ្អិនចាំងច្បាំងរស្មីពុនរីឆ្អិនឆ្អិនពុនរីបដិរតបរិស័ទល្អពេកបុកគីថោខោខ្មៅអាខ្មៅពលពតគីសំផនបនធានកំលឹងយកត្រឹងស្ដីខ្មៅទៅអង្គយកឫស្ដីខ្មៅទៅដាក់រួនមកដឹងថ្ងៃនឹងទាំងវេលានោះរបបទូរយោងឃ្លៀងជ្រុងប្រាំងត្រួតរលំរលើមបងបាំងចាក់ព្រួនចរន្តបដិវត្តសាមគ្គីសង្គ្រោះជាតិចរន្តបដិវត្តសាមគ្គីសង្គ្រោះជាតិសម្ដេចទាំង3សក្ខីកម្មវិជ្ជមានព្រមនឹងវិធានកម្លាំងជាកំឡុងរណសេសាមគ្គីសង្គ្រោះជាតិរំដងមិត្តជាតិជាចាំងវិនិច្ឆ័យសកលរំដងមិត្តជាតិចាំងវិនិច្ឆ័យសកលអ្នកបានផឹកទឹកត្រេកនឹកប្រភពអ្នកបានជ្រើសម្លឹងនឹកគុណយ៉ាងដំវិមានឆ្នះឆ្នះច្បាំងសក្តិកម្មឲ្យខ្មែរចងចាំនៃប្រវត្តិសាស្ត្រឲ្យខ្មែរចងចាំនៃប្រវត្តិសាស្ត្រសម្ដេចដែលចូលមកនៃជនឆ្នាំដោយប្រាំតាំងចេញយោបោឆ្នះឆ្នះឯក្រេតមច្ឆាការថ្លៃថ្លាខ្លាំងណាស់យុទ្ធនាសង្ឃម៉ែមចាំសន្តិភាពយុទ្ធយុទ្ធសង្ឃម៉ែមចាំសន្តិភាពពន្លឺបដិវត្តបរិញ្ញសត្វល្អពេកមុំធៀបខោខ្មៅអង្គមិនពលពតគីសំផនបនធានកំលឹងយកត្រឹងស្ដីខ្មៅទៅអង្គវត្តយកត្រឹងស្ដីខ្មៅទៅអង្គវត្តមកនឹងថ្ងៃនឹងទាំងវេលានោះប្របបទូរយោធ្លាក់ជ្រុំប្រាំងព្រួនរលំរលើមបំបានចិត្តផ្លត់ចរន្តបដិវត្តសាមគ្គីសង្គ្រោះជាតិចរន្តបដិវត្តសាមគ្គីសង្គ្រោះជាតិសម្ដេចទាំង3សក្ខីកម្មវិជ្ជមានរួមនឹងវិធានកម្លាំងរតីទៀតជាកម្លាំងរណសេសាមគ្គីសង្គ្រោះជាតិរំដងមិត្តជាតិចាក់ឃ្លាតវិនិច្ឆ័យសកលរំដងមិត្តជាតិចាក់ឃ្លាតវិនិច្ឆ័យសកលអ្នកបានហុកទឹកត្រេកនឹកប្រភពអ្ន
្នះបានច្រោមក្នុងនឹងគុណអ្នកដាំពីមានជាតិឈ្នះច្បាំងសក្តិកម្មឲ្យខ្មែរចងចាំនៃប្រវត្តិសាស្ត្រឲ្យខ្មែរចងចាំនៃប្រវត្តិសាស្ត្រសម្ដេចតេជោមកនៃជុំឆ្នាំប្រយោជន៍តាមតាំងចេញយោបាឈ្នះឈ្នះឯក្រេតមច្ឆាការថ្លៃថ្លាខ្លាំងណាស់ជាយុទ្ធសាស្ត្រមិនចង់សន្តិភាពជាយុទ្ធសាស្ត្រមិនចង់សន្តិភាព